បាទសួស្តីប្រិយមិត្តទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានអំពីភ្លៀងធ្លាក់មួយមេលាយជាមួយនឹងខ្យល់កន្ត្រាក់បាទវាប្រហារផ្ទះរោងចក្រនៅវត្តអារាមជាង300ខ្នងឯណោះនៅក្នុងខេត្តកំពង់ស្ពឺផ្ទាល់ផ្ទះប្រជាពលរដ្ឋប្រមាណជាង350ខ្នងក្នុងភូមិចំនួន6ក្នុងស្រុកសំរោងទងខេត្តកំពង់ស្ពឺរងការខូចខាតនឹងរោងចក្រចំនួន6ព្រមទាំងវត្តអារាមរងការវាយប្រហារដោយភ្លៀងមួយមេធំលាយជាមួយនឹងខ្យល់កន្ត្រាក់កាលពីវេលាម៉ោង 3:30 នាទីរសៀលថ្ងៃទី14ខែមិថុនាឆ្នាំ2026សមត្ថកិច្ចខេត្តកំពង់ស្ពឺបាននិយាយដឹងថាកាលពីថ្ងៃទី14ខែមិថុនាគឺកើតមានគ្រោះធម្មជាតិភ្លៀងធ្លាក់មួយមេធំលាយខ្យល់កន្ត្រាក់បណ្ដាលឲ្យប៉ះពាល់ភូមិចំនួន6ទី1គឺភូមិចំបក់ទី2គឺភូមិតាកៀងទី3ភូមិត្រវាំងពោទី4ភូមិចំការរត់ទី5ភូមិពងទឹកនិងទី6ភូមិត្រាសក្នុងឃុំវសស្រុកសំរោងទងខេត្តកំពង់ស្ពឺស្មើនឹងចំនួន350ខ្នងផ្ទះនៅរោងចក្រចំនួន6ព្រមទាំងវត្តអារាមចំនួន1ផងដែរបាទក្នុងចំណោមរោងចក្រទាំងអត់បាល់ម៉ាននោះមានមួយចំនួនធំគឺជារោងចក្រកាត់ដេរសម្លៀកបំពាក់ហើយមានរោងចក្រផលិតគ្រឿងសំណង់ផងដែរហើយរោងចក្រ2ទៀតក៏មិនទាន់បានដឹងថាជារោងចក្រអីដែរហើយនៅក្នុងនោះគឺមានផ្ទះចំនួន2ខ្នងគឺដួលរលំទាំងស្រុងតែម្ដងផ្ទះទី1ធ្វើអំពីឈើប្រក់ប៉ាំងអាស័យទំហំ5ម៉ែត្រគុណ6ម៉ែត្រផ្ទះមួយទៀតគឺធ្វើពីឈើប្រក់ប៉ាំងអាស័យ5ម៉ែត្រគុណ6ម៉ែត្រដូចគ្នាគឺដួលរលំបាក់ខ្ទេចខ្ទីតែម្ដងហើយនឹងដំបូលរោងមន់រោងអីហ្នឹងចលែងចំសัตว์របស់គាត់ហើយរបើកដំបូលសាលារៀនវិទ្យាល័យហ៊ុនសែនចំបក់ចំនួន2ខ្នងគឺរបើកដំបូលសាលាបឋមចំបក់ហ្នឹងគឺ2ខ្នងបាក់បង្គោលភ្លើងមួយដើមដែលបែកកញ្ចក់រថយន្ត2គ្រឿងដើមឈើគឺរលំកិនតែម្ដងនឹងវត្តចំបក់ពោពាន់ស្ថិតនៅក្នុងភូមិចំបក់ឃុំលវសស្រុកសំរោងទងខេត្តកំពង់ស្ពឺហើយសមត្ថកិច្ចបញ្ជាក់ថាករណីគ្រោះថ្នាក់ធម្មជាតិខាងលើនេះចំពោះការគ្រោះថ្នាក់ចំពោះមនុស្សនិងសត្វពុំទាន់ទទួលបានលទ្ធផលក៏ដូចជាព័ត៌មានណាមួយឲ្យច្បាស់លាស់នៅឡើយទេបាទអញ្ចឹងក្នុងរដូវកាលភ្លៀងក៏ដូចជាមានខ្យល់កន្ត្រាក់រយៈកាលកន្លងទៅនេះហើយក៏ដូចជាពេលទៅមុខទៀតហ្នឹងគឺសូមបងប្អូនប្រុងប្រយ័ត្នឲ្យបានជាទីបំផុតនៅគ្រោះថ្នាក់ធម្មជាតិទាំងអស់នេះដែលយើងមិនអាចផ្ទៀងទុកបានមុនទេអញ្ចឹងបើសិនជាមានសភាពការមិនសូវស្រួលសូមបងប្អូនរកទីតាំងសុវត្ថិភាពក៏ដូចជាជៀសវាងនៅតំបន់ឬក៏អាគារដើមឈើណាដែលមើលទៅវាមិនអាចនឹងថាទប់ទល់ទម្ងន់វាបានអញ្ចឹងខ្ញុំបានក៏មានតែប៉ុណ្ណេះផងដែរសូមអរគុណសូមជម្រាបលា